ស្រុកកំឡើតនៅភូមិថ្នល់ចាមឃុំបន្ទាយលង្វែកស្រុកកំពង់ត្រឡាចខេត្តកំពង់ឆ្នាំងខ្ញុំបាទមានកូនទាំងអស់ទាំងប្រពន្ធមុនប្រពន្ធក្រោយនេះសរុបជារួម7នាក់ទី1ឈ្មោះមាសសវ៉ាន់ទី2ឈ្មោះមាសសវ៉ាន់ទី3ឈ្មោះមាសសវ៉ាន់ទី5ឈ្មោះមាសសវ៉េតទី6ឈ្មោះមាសរុនទី7ឈ្មោះមាសវីខ្ញុំ ប្រពន្ធក្រោយនេះឈ្មោះម៉ាក់សរំមូលហេតុដែលយើងខ្ញុំបែកកូនស្រីឈ្មោះមាសវ៉ាតនេះដោយនៅឆ្នាំ93អង្គការកាកបាទក្រហមបានធ្វើមាតុភូមិនិវត្តន៍មកតាមស្រុកខេត្តឃុំ ក្រោយពីខ្ញុំបានមករួមរស់នៅស្រុកក្រលនេះនៅភូមិក្រលនេះអស់រយៈជាង10ឆ្នាំចិត្តមកភ័យឆ្នាំហើយបាទហើយខ្ញុំបានលេចឮដំណឹងហើយក៏បានស៊ើបសួររកគេទៅគេនឹងក៏ឆ្លើយប្រាប់ថាកូនអ៊ំឯងខ្ញុំឃើញនៅឯភ្នំព្រឹកព្រមយើងដីឡើងដីព្រំដែនថ្មថៃនោះបាទហើយខ្ញុំក៏ចេះតែដើររកកូនទៅពីណា យាយខ្ញុំនឹងដើររកទៅមកលើកទៅសួរដល់ភ្នំព្រឹកគេថាអត់មានទេអត់មានឃើញឈ្មោះហ្នឹងទេលើកទី2ខ្ញុំទៅឡើងទៅឡើងពួតអត់ឃើញទៀតកូនទាំង 6 នាក់របស់លោកមាសវ៉ាន់បានរៀបអាពាហ៍ពិពាហ៍អស់ហើយរហូតមកដល់ពេលនេះលោកមានចៅសរុបទាំងអស់ចំនួន 13 នាក់ចំណែកលោកមាសសវ៉ាន់ នឹងប្អូនៗមួយចំនួនទៀតបានសម្រេចចិត្តចេញទៅរកការងារធ្វើនៅប្រទេសជិតខាងនិងវិលត្រឡប់មកលេងផ្ទះយូរៗម្ដងបាទរឿងការនឹករលឹកកូនមនុស្សសេចក្ដីតាកូនហើយនឹងឪពុកវារំលែងដូចជាបបូរមាត់ហើយនឹងធ្មេញចឹងហ្នឹងដែលឃ្លាតគ្នាមកនាទីណាទេបាទអញ្ចឹងចិត្តជាឪពុកក៏ដោយចិត្តជាកូននឹងក៏ដោយកូនក៏រំលែងនឹកដល់ឪពុក អារម្មណ៍ដែលឃើញឪពុកអញ្ចាស់ហើយប្រហែលជាស្លាប់បាត់ទៅហើយក៏មិនដឹងហើយចំណែកឪពុកនេះក៏អញ្ចឹងដែរកូនអញមិនដឹងថាសុខទុក្ខយ៉ាងណាប្រត់ប្រានរាជប្តីប្រពន្ធកូនចៅអីយ៉ាងណាគឺអារម្មណ៍វាមិនខុសគ្នាទេក្មួយបាទបាទពួកគាត់ដែលបានបង្ហាញនៅនឹងឃ្លីបវីដេអូ បងបិញបិញនេះហ្នឹងតើគាត់ជាអ្នកណាដែរចាជាឪពុកខ្ញុំហ្មងចាជាឪពុករបស់លោកស្រីចាគាត់ហ្នឹងហើយបាទចាតើទឹកមុខនឹងរុករាងរបស់លោកឪពុកអ្នកម្ដាយមានប្លែកខុសពីមុនខ្លះទេគាត់បានចាស់ជាងមុនចាគាត់ចាស់ហើយគាត់ចាស់ជាងមុនចាបាទចុះប្រសិនបើលោកស្រីដែលជួបគាត់ដោយចៃដន់បាទនៅខាងក្រៅតើលោកស្រីអាចចំណាំពួកគាត់បានទេចាំបានហើយឃើញមិញហើយ បាទឃើញមិញហើយចាំបានហើយអស់រយៈពេលជាង 20 ឆ្នាំមកហើយដែលលោកស្រីមិនដែលមានឱកាសដឹងដំណឹងពីសុខទុក្ខរបស់អ្នកមានគុណនិងមិនដែលបានជួបពួកគាត់ដោយផ្ទាល់សោះប៉ុន្តែពេលនេះលោកស្រីចង់ជួបនឹងពួកគាត់ដោយផ្ទាល់ដែរឬទេចង់អូនចង់ជួបពុកចង់ជួបគាត់ផ្ទាល់ចង់ជួបគាត់ដែរឬទេចង់ចា โอ้ยปกเลยโอ้ยยังนัดปกเองยังปกเองยังนัดยังไงยังก็ยังจวบปกเองยังนัด ខ្ញុំចង់ទៅរកពុកឯងតាំងពីយូរហើយមិនទៅរកខ្ញុំអត់ស្គាល់ពុកចាស់ពុក
ខ្ញុំឡើងបែកគ្នាចាំទៅចៅយាយឯងនៅខយអ្ហាគាត់អូយគេនេះគាត់យាយយាយគេតាតាហ្នឹងមួយទៀតណាមួយទៀតអមួយទៀតគេទៅធ្វើគេរៀននៅពុកប្រិកពលីគេទៅរៀននៅស្ទឹងប្រែងហ្នឹងហើយមិញខ្ញុំពេលបែកពីពុកឯងហ្នឹងស្លាប់អត់ហើយ មនុស្សធម៌នេះមិនមែនជាសុបិនសូមចូលរួមអបអរសាទរចំពោះការជួបជុំរបស់លោកស្រីមាសសវ័តនិងលោកឪពុកអ្នកម្ដាយនិងប្អូនៗដែលពួកគាត់បានបែកគ្នាអស់រយៈពេលជាង 20 ឆ្នាំមកហើយសម្រាប់ប្រជាជនកម្ពុជាដែលមិនទាន់បានជួបជុំសូមមេត្តាតាមដានការប្រកាសស្វែងរកសាច់ញាតិនៅលើកញ្ចក់ទូរទស្សន៍ Bayon និង វិទ្យុ Bayon ដើម្បីឲ្យសុបិននៃការជួបជុំរបស់លោកអ្នក คลายជាការពិតកម្មវិធីមនុស្សធម៌នេះមិនមែនជាសុបិនផ្ដល់ជូននៅសេវាកម្មឥតគិតថ្លៃដល់បងប្អូនប្រជាជនកម្ពុជានៅក្នុងការស្វែងរកសាច់ញាតិដែលបានបាត់ខ្លួននៅក្នុងសម័យសង្គ្រាមឬបាត់ខ្លួនដោយសារមូលហេតុផ្សេងៗនៅក្រោយសម័យសង្គ្រាម ទេសនិកជនអាចទាក់ទងមកកាន់កម្មវិធីតាមរយៈលេខទូរស័ព្ទ 0975 097 0977 ឬ email info@closer.com.kh ឬគេហទំព័រ closer.com.kh ឬមកទំនាក់ទំនងដោយផ្ទាល់នៅអគ្គនាយកដ្ឋានវត្តស្យុនិងទូរទស្សន៍ Bayon ឬអាចមកទាក់ទងនៅក្រុមសាខារបស់ក្រុមហ៊ុនទូរស័ព្ទស្មាតហ្វូនទូទាំងប្រទេស កម្មវិធីមនុស្សធម៌នេះមិនមែនជាសុបិនបានឈានចូលមកដល់ទីបញ្ចប់ហើយក៏សូមថ្លែងអំណរគុណចំពោះវត្តមានភ្ញៀវកិត្តិយសទាំងអស់ដែលចូលរួមទស្សនានៅទីនេះក៏ដូចជាបងប្អូនប្រជាជនកម្ពុជារបស់យើងទូទាំងប្រទេសកំពុងតែទស្សនានៅតាមគេហដ្ឋានពីកម្មវិធីមនុស្សធម៌នេះមិនមែនជាសុបិនក៏សូមអរគុណសូមគោរពលា ខ្ញុំបានជួបជុំកូននៅក្នុងថ្ងៃនេះពេលនេះម៉ោងនេះខ្ញុំមានអារម្មណ៍ដូចថាខ្ញុំដកបលាពីទ្រូទុកកង្វល់ខ្ញុំ 20 ឆ្នាំកន្លងផុតមកហើយគឺខ្ញុំអស់មានស្អីសពិចសពិលឬក៏មានទុកកង្វល់អីនៅក្នុងខ្លួនទៀតហើយគឺខ្ញុំបានជួបកូនខ្ញុំចៅខ្ញុំនេះខ្ញុំសប្បាយចិត្តនឹងដូចខ្ញុំបានកើតម្ដងទៀតចឹងហ្នឹងបាទយកអីមកប្រៀបតបគ្នាដែរ មីងបានយាយចឹងមីងថាបើគាត់នៅរស់មីងនឹងសង្ឃឹមថាសង្ឃឹមគឺថាបានជួបគាត់ម្ដងខ្ញុំមានការសុបាយហូបការស្មានបានជួបបងស្រីម្ដងទៀតទោះបីជាខ្ញុំមិនស្មានថាក្នុងមួយឆាកជីវិតនឹងបានជួបគ្នាពីតូចទេតែដល់ចាស់រៀងខ្លួនជាបានជួបគ្នាម្ដងទៀតគឺមានសេចក្តីសុបាយព្រោះវិធីម្បាន នៅពេលដែលលោកទើបតែមានអាយុ 3 ខែអូផាជាមកមកអូមកកូនច្រើនបាទយូរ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 យូ